ពី iPhone 7s ហើយអាចនិយាយបានថាវាជាទូរស័ព្ទ iPhone ដែលមានកម្រាស់ស្ដើងបំផុតហើយដែល Apple នឹងចេញវាក្នុងឆ្នាំ2025ប្រហែលជាខែ9 Apple អាចនឹងប្រកាសវាដំណើរគ្នាទៅនឹង iPhone 7 series ដែរប៉ុន្តែមុននឹងចូលកាន់វីដេអូលម្អិតទាក់ទង iPhone 7 Air ហ្នឹងថាវាបានស្ពេចឲ្យខ្លះខ្ញុំក៏អរគុណដល់អ្នក Overthom ដែរវីដេអូនេះនាំមកជូនដល់ខ្មែរ 168 phone shop សម្រាប់បងប្អូនដែលចង់បាន iPhone ឬក៏ Samsung ទាំងថ្មីមកទឹកក៏មានទាំងអស់តែម្ដងបងប្អូនអាចវាយដូរឡើង series បងប្អូនអាចបង់ដំណើរជាមួយនឹងហាងហើយគាត់ថែមទាំងមានការធានាជូនដល់ទៅឆ្នាំទៀតយើងចូលមកកាន់ iPhone 7 Air បន្ថែមទៀតបើយើងគិតទៅក្នុងពេលបច្ចុប្បន្នផលិតផល Apple ដែលមានកម្រាស់ស្ដើងរួមមានដូចជា iPad Pro ដែលកម្រាស់វាត្រឹមតែ 5.1 មីលីម៉ែត្រទេហើយដូចជាបើ iPhone ដូចជាមាន iPhone 6និង iPhone 6 Plus ដែលកម្រាស់វាត្រឹមតែ 6.9 មីលីម៉ែត្របើយើងប្រៀបវាជាមួយនឹង iPhone 16 Pro Max ក្នុងពេលបច្ចុប្បន្នវាខុសគ្នាច្រើនគួរសមដោយសារ16 Pro Max កម្រាស់វាដល់ទៅ 8 មីលីម៉ែត្រជាងហើយ iPhone 7 Air ដែល Apple Crow នឹងធ្វើឲ្យនឹងចេញឆ្នាំ2025ខែ9ហ្នឹងកម្រាស់វាគឺកាន់តែស្ដើងជាង iPhone 6ហ្នឹងទៀតកម្រាស់វាដូចជាត្រឹមតែ 6 មីលីម៉ែត្រគត់ទេអញ្ចឹងបើយើងធៀបអា 7 Air ជាមួយនឹង iPhone 16 Pro Max ហ្នឹងកម្រាស់វាគឺនឹងខុសគ្នាច្រើនបើយើងគិតទៅលើតួលេខมันជាខុសគ្នាច្រើនទេមែនទេប៉ុន្តែខ្ញុំបានទៅកាន់ iPad Pro ផ្ទាល់នៅ Apple Store នៅថៃកម្រាស់អា 5.1 មីលីម៉ែត្រហ្នឹងគឺស្ដើងខ្លាំងមែនទែនហើយខ្ញុំមិនដឹងថា Apple ក៏ធ្វើបែបមិនទេដែលបានរក្សាកម្រាស់បានស្ដើងណាឥឡូវយើងចូលទៅកាន់រូបរាងនិងស្ពេករបស់វាថា iPhone 7 Air ហ្នឹងអាចនឹងមានលក្ខណៈបែបណាក្នុងនោះអេក្រង់របស់វាអាចបាន 6.6 អ៊ីនប្រើប្រាស់ Dynamic Island ដោយទៅនឹង iPhone ពពក Pro ដែរហើយតួខ្លួនរបស់វារៀងជ្រុងហើយប្រើប្រាស់ជាមួយនឹងតួខ្លួនអាឡុយមីញ៉ូមក្នុងនោះផ្នែកខាងក្រោយយើងទទួលបានកាមេរ៉ាមួយគ្រាប់ទំហំ48 megapixel កាមេរ៉ាមុខ24 megapixel អាចមានជម្រើសពណ៌យើងរើសច្រើនគួរសមវាប្រហែលជារត់ដោយ chip A19 ដូចទៅនឹង iPhone 17ឬក៏17 Plus ហើយមួយវិញទៀតទំហំ RAM វា 8GB អញ្ចឹងមានន័យថា iPhone 7 Air ហ្នឹងក៏អាចប្រើប្រាស់ជាមួយនឹង Apple Intelligence ដែលជាមុខងារ AI របស់ Apple បានផងដែរនិយាយរួមទៅទៅលើឈ្មោះ iPhone 7 Air នេះយល់ច្បាស់តែ Apple ក៏ថាអាចហៅថា Air អត់ទេប៉ុន្តែខ្ញុំគិតថា Apple ប្រហែលជាអាចហៅ Air ឬក៏ហៅ Slim ដោយសារតែយើងឃើញ iPad Air វាជា iPad ដែលមានកម្រាស់ស្ដើងហើយវាស្រាលអញ្ចឹងអា iPhone កម្រាស់ស្ដើងស្រាលហ្នឹង Apple ក៏ប្រហែលជាអាចប្រើប្រាស់ឈ្មោះ Air ឬក៏ Slim នឹងឯងប៉ុន្តែយើងអត់ដឹងថាតួខ្លួនរបស់វារឹងមាំប៉ុណ្ណាទេព្រោះយើងធ្លាប់ជួបបញ្ហាទៅលើ iPhone 6 Plus ដែល iPhone 6 Plus តួខ្លួនរបស់វាគឺតុនផុយស្រួយមែនទែនដែលវាអាចយើងអាចកាច់វាបាក់អញ្ចឹងចំណុចហ្នឹងជាចំណុចមួយដែលយើងគួរតែបារម្ភដែរប៉ុន្តែយើងអត់ទាន់ដឹងថាវានឹងមានលក្ខណៈបែបណាបន្ថែមទៀតទេហើយនេះជាអ្វីដែលខ្ញុំដឹងទាក់ទងនឹង iPhone 7 Air នឹងដែល Apple Crown នឹងប្រកាសខែ9ឆ្នាំ2025ខាងមុខជាងយើងសល់ប្រហែលជា7ឆ្នាំទៀតអរគុណច្រើនខ្ញុំបញ្ជូនបងប្អូននៅវីដេអូក្រោយទៀត